សង្គមយើងជោគជន់ទៅដោយអំពើពុករលួយអយុត្តិធម៌សង្គមក៏កើតឡើងច្រើនមែនតើនៅពេលថ្មីថ្មីនេះការបាញ់បោះប្រហារធ្វើឲ្យរបួសស្នាមនិងមរណភាពទោះបីសង្គមខ្មែរយើងសប្តាហ៍នេះកំពុងតែសប្បាយរីករាយនឹងសន្តិភាពក៏ប៉ុន្តែសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិសិទ្ធិសេរីភាពក្នុងការទៀមទាឲ្យបាននៅសមធម៌កើតឡើងនៅក្នុងសង្គមគឺសង្គមខ្មែរយើងវាមានការយឺតយ៉ាវខ្លាំងហើយអយុត្តិធម៌សង្គមណាអយុត្តិធម៌សង្គមក៏កើតឡើងណាឈ្មោះអានមិនដាច់សរសេរថានៅអាមេរិកក៏អញ្ចឹងខ្លាំងជាងគេក្នុងពិភពលោកផងយកម៉ែតអីមកវ៉ះយកម៉ែតអីមកវ៉ះប្រជាជន300លាននាក់រស់នៅពហុជាតិដែលយ៉ាងតិចណាស់350ពហុជាតិយកម៉ែតអីមកវ៉ះណាយកម៉ែតកន្ថោមកវ៉ះណាយកម៉ែតលលីលលើមកវ៉ះឬយកម៉ែតអីមកវ៉ះយកម៉ែតអីមកវ៉ះតើនៅក្នុងប្រព័ន្ធតុលាការមានស៊ីសំណូកប្រមាណភាគរយហើយអំពើដែលបានយុត្តិធម៌និងអយុត្តិធម៌តើអ្នកមានតែងតែឈ្នះឬក៏អ្នកក្របានទទួលនៅសេចក្តីយុត្តិធម៌អ្នកមានមុខតំណែងនិងអំណាចតែងតែឈ្នះឬក៏អ្នកដែលខ្សោយមានយកស្អីមកវ៉ះបើឈ្មោះខ្លួនឯងសរសេរឲ្យគេអានមិនដាច់ផងយកស្អីមកវ៉ះមកអាលីអាលើស្អីយកស្អីមកវ៉ះណាឆ្លើយអត់រួចទេឆ្លើយអត់រួចព្រោះអត់ចេះវ៉ះយកកន្ថោមាត់កន្ថោមកវ៉ះយកអាលីលើមកវ៉ះយកអាចោមក្រមមកវ៉ះយកស្អីមកវ៉ះមនុស្សដែលនិយាយនឹងទៅបីនៅក្នុងឋានៈណាទ្រពធនណាក៏ដោយមនុស្សនេះគ្មានចំហខ្លួនឯងទេសរសេរឈ្មោះគេអានមិនដាច់ផងយកស្អីមកវ៉ះដូច្នេះហើយភាពរលីរលើហ្នឹងសឹងតែមិនចាំបាច់តយកស្អីមកវ៉ះនៅក្នុងប្រទេសកម្ពុជាយើងណាប្រព័ន្ធតុលាការគឺយើងដឹងមិនបាច់និយាយទេថាតើប្រព័ន្ធតុលាការមានលទ្ធភាពឲ្យយើងក្តីក្តាំឲ្យយើងតវ៉ាបានលទ្ធភាពប៉ុណ្ណានៅក្នុងប្រព័ន្ធយុត្តិធម៌ត្រង់នេះមិនបាច់និយាយណាមិនបាច់និយាយទេណាមានតែខួរអលាលើទេឬក៏ធួខួរទូលកន្ថោទេដែលខំប្រឹងនិយាយតែអលាលើសំបីតែឈ្មោះក៏ដាក់ឈ្មោះមិនត្រូវអានោះអញ្ចឹងណា
អញ្ចឹងខ្ញុំអត់បាច់និយាយទេគ្រាន់តែថាជាភពវាសនាដ៏សែនកំសត់ដែលយើងមានសន្តិភាពហើយណាដែលយើងមានសន្តិភាពហើយតែយើងមិនអាចនឹងបានទទួលនឹងយើងថានឹងបានទទួលចេកចេកកំយើងមិនអាចនឹងបានទទួលនៅយុត្តិធម៌សង្គមយើងចាប់ផ្ដើមកលែកមើលតាំងពីចរាចរណ៍ប្រព័ន្ធពុកអលួយដែលស្ទាក់ចាប់តាមផ្លូវនេះហៅថាអយុត្តិធម៌ណាណាយើងមើលទៅកម្មសិទ្ធិដីធ្លីផ្ទះសម្បែងដែលវាមានប្លង់រាវប្លង់រឹងនេះគឺជាអំពើអយុត្តិធម៌សង្គមរឿងពន្ធដារដូចគ្នាជាអយុត្តិធម៌សង្គមជាអយុត្តិធម៌សង្គមបានជាយើងមានបញ្ហាពន្ធដារដែលមិនប្រក្រតីចុះរឿងប្រើអំណាចវិញក៏យើងដឹងថាសិទ្ធិសេរីភាពក្នុងរដ្ឋធម្មនុញ្ញមិនត្រូវបានគេគោរពទេមិនត្រូវបានគេគោរពទេដូច្នេះដូចជាឧទាហរណ៍ថាតេចមូអ៊ីថេកមូនិយាយការកើតបាញ់បោះដែលកើតឡើងគូស្នេហ៍ពីររូបត្រូវទទួលរងនៅការបាញ់បោះណាសំទោសsorry excuse me សំទោសអូណាស់អត់បានទេឈួលអ្វីដែលកើតឡើងជាការបាញ់បោះណាវាជាអំពើខេតកម្មតំបងវាអត់ឆ្លោះបញ្ចាំងអំពីអយុត្តិធម៌សង្គមទេវាតល់តែក្តីសិនបាទក្តីក្តាំនឹងវាផ្ដល់នៅយុត្តិធម៌ឲ្យជនរងគ្រោះបាទប្តីក្តីក្តាំនឹងវាផ្ដល់យុត្តិធម៌ឲ្យជនរងគ្រោះអានឹងបានយុត្តិធម៌តែបើមនុស្សបាញ់បោះនឹងប្រើលុយដើម្បីនឹងរួចខ្លួនអានឹងគេហៅថាអយុត្តិធម៌អញ្ចឹងការបាញ់បោះជាចំណែកមួយនៃការគិតនិងការសង្កេតរបស់សង្គមយើងទេណាទី1សំសរសើររាជការដែលខេតកសំទោសដែលខេតកណាដែលខេតកត្រូវបានចាប់ខ្លួនចុះចាប់ខ្លួនហើយរយុត្តិធម៌ឃើញឬទេវាអាស្រ័យទៅលើរឿងនោះតែបើរឿងនោះជន់ដៃដល់ត្រូវបានផ្ដន់ទាទោសដោយសំរុំតាមច្បាប់ក៏មិនទាន់តំណាងឲ្យសេចក្តីយុត្តិធម៌ក្នុងសង្គមខ្មែរដែរពីព្រោះសង្គមខ្មែរវាសម្បូរទៅដោយអំពើអយុត្តិធម៌ណា
នេះគឺជាចំណែកមួយដែលយើងត្រូវគិតប៉ុន្តែរឿងមួយតើយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាមានឬទេយុត្តិធម៌នៅប្រទេសកម្ពុជាមានតិចតួចណាស់មានតិចតួចណាស់ចំពោះអ្នកអត់មានបាក់ពួកអ្នកអត់មានលុយអ្នកអត់មានខ្សែមានតិចតួចតែបើនិយាយថាយុត្តិធម៌នៅក្នុងសង្គមអត់មានមិនយ៉ាងទេមិននិយាយថាអត់មានទេតែនិយាយថាវាមានតិចរឿងដែលពិបាកនឹងយល់ការបោកប្រាស់របស់លេងចាណានឹងក្រុមហ៊ុនវាបែរទៅជាលោកនាយករដ្ឋមន្ត្រីឲ្យក្រុមមេធាវីរដ្ឋាភិបាលទៅជួយធ្វើស្មារក្តីដល់ជនដែលគេបោកប្រាស់ខ្ញុំក៏មិនយល់ដែរមិនយល់ថាចាំបាច់មានក្រសួងយុត្តិធម៌ធ្វើអ្វីខ្ញុំក៏មិនយល់ដែរចាំបាច់មានតុលាការនៃប្រព័ន្ធរដ្ឋបាលយុត្តិធម៌ធ្វើអ្វីការដែលបញ្ជូនមេធាវីរដ្ឋាភិបាលឲ្យទៅស្មារក្តីជន់រងគ្រោះពីការបោកប្រាស់លេងចាណាអញ្ចឹងណាគឺបង្ហាញឲ្យស្រេចថាស្រុកខ្មែរប្រព័ន្ធតុលាការពុកអលួយគ្មានយុត្តិធម៌ឃើញទេជាងអល់បង្ហាញអញ្ចឹងឥឡូវរឿងខេតកម្មកើតឡើងថ្មីថ្មីនេះការដែលបញ្ជាឲ្យមេធាវីរដ្ឋាភិបាលទៅកាន់ក្តីឲ្យជន់រងគ្រោះបានសេចក្តីថាអំពើអយុត្តិធម៌កើតឡើងមុនហើយស្រេចតុលាការវាពុកអលួយប្រព័ន្ធយុត្តិធម៌វាបែកបាក់កម្ពុជាប្រជាជនគ្មានឱកាសទទួលនៅសេចក្តីយុត្តិធម៌ទេអ្នកណាអ្នកនិយាយថាអត់យុត្តិធម៌លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតលោកប្រធានព្រឹទ្ធសភាហ៊ុនសែនហើយមិនបានគាត់និយាយថាអត់យុត្តិធម៌ពីព្រោះគាត់បានបញ្ជូនមេធាវីឲ្យទៅកាន់ក្តីអ្នកដែលត្រូវគេបោកប្រាស់លុយកាក់ហើយនឹងអ្នកដែលជារដ្ឋគ្រួសារជាជនរងគ្រោះបើក្រសួងយុត្តិធម៌និងប្រព័ន្ធតុលាការវាដំណើរការប្រក្រតីវាមិនចាំបាច់លោកធំឲ្យមេធាវីរដ្ឋាភិបាលទៅកាន់ចៅក្រមស៊ើបអង្កេតចៅក្រមជំនុំជម្រះកលាបញ្ជីបុគ្គលិកតុលាការសុទ្ធតែជារាជការយុត្តិធម៌របស់ក្រសួងសត្វតែរាជការយុត្តិធម៌នៃឋានានុក្រមនិងប្រព័ន្ធតុលាការទៅហើយការដែលលោកនាយករដ្ឋមន្ត្រីលោកប្រធានព្រឹទ្ធសភាឲ្យមេធាវីរដ្ឋាភិបាលទៅកាន់ក្តីគឺលោកទាំងពីរសារភាពត្រង់ថាប្រទេសកម្ពុជាតលតែមានអញអ្នកកាត់បើអញមិនកាត់ទេច្បាស់ជាអត់មានអាណាហានកាត់ទេបើអញមិនទៅឈរនៅខាងណាទេអាម្ខាងទៀតវាស៊ីលុយទីកា
រឿងដែលលោកយរ៉ាន់ត្រៃត្រូវធ្វើគឺរុះចោលតុលាការចៅក្រមអីហ្នឹងដេញក្បាលវាចោលម្ដងមួយម្ដងមួយឲ្យវាត្រង់ជើងមិនមែនយកមេធាវីរាជរដ្ឋាភិបាលទៅកាន់ក្តីទេនៅប្រទេសគេដតីគេមាន legal aid society តែប្រែជាភាសាខ្មែរណាគេហៅថាសង្គមផ្ដាល់នៅការគាំពារច្បាប់គេផ្ដាល់មេធាវីឲ្យដោយឥតគិតថ្លៃក៏ប៉ុន្តែ legal aid society មិនមែនបោះប្រធានាធិបតីអាមេរិកឬក៏បោះប្រធានាធិបតីបារាំងឬក៏បោះនាយករដ្ឋមន្ត្រីអង់គ្លេសទេ Legal Aid Society សង្គមផ្ដល់នៃការគាំពារផ្នែកផ្លូវច្បាប់គឺជាសង្គមដែលជាសមាគមឯកជនដែលមេធាវីនាំគ្នាស្ម័គ្រចិត្តធ្វើកិច្ចការដោយប្រាក់ខែតិចឬក៏ចំណាយម៉ោងបរិច្ចាគមកកាន់ក្តីឲ្យកូនក្តីហើយគិតលុយពីប្រព័ន្ធយុត្តិធម៌ក្នុងនាមថាប្រព័ន្ធយុត្តិធម៌មានកម្មវិធីលុយកាក់សម្រាប់ឲ្យមេធាវីចំពោះជនក្រីក្រឬក៏ជនដែលមិនអាចមានមេធាវីកាវាផ្ទុយគ្នាពីអ្វីដែលហៅថាមេធាវីរាជរដ្ឋាភិបាលហើយដូចមិនដាច់បានជាគេមិនគេសម្គាល់តែខុសគ្នាពីព្រោះប្រព័ន្ធយុត្តិធម៌នៅក្នុងប្រទេសកម្ពុជានិងប្រព័ន្ធតុលាការវាអលួយវល់ទៅហើយហើយលោកនាយករដ្ឋមន្ត្រីក្តីលោកអតីតនាយករដ្ឋមន្ត្រីក្តីមិនព្រមកែតម្រង់ប្រព័ន្ធយុត្តិធម៌ដែលពុកអលួយនោះទេបែរទៅជាធ្វើប្រជាពិធដ្ឋបង្កើតអ្វីដែលហៅថាក្រមមេធាវីរដ្ឋាភិបាលហើយបើសិនណាជាបង្កើតក្រមមេធាវីដែលជាបោជនីយជនសាធារណៈ public advocate ទី1អ្នកនឹងមិនត្រូវស្ដាប់នាយករដ្ឋមន្ត្រីមិនត្រូវស្ដាប់បង្គាប់អ្នកណានៅក្នុងរាជការទេអ្នកនឹងត្រូវឈរជាក្រមមេធាវីឯករាជ្យជួយជនក្រីក្រតែក្រមមេធាវីខីតាច់ហ្នឹងគីតាច់ហ្នឹងណាគាត់ជាបាវបំរើរបស់នាយករដ្ឋមន្ត្រីហើយឥឡូវជាបាវបំរើរបស់លោកប្រធានព្រឹទ្ធសភាហ៊ុនសែនគាត់មិនមែនស្ដាប់បង្គាប់មន្ត្រីណាក្រៅពី2អង្គគេហ្នឹងទេហើយបើ2អង្គនឹងមិននិយាយទេលោកគីតិចដេកត្រេះពងអត់ធ្វើការទេដូច្នេះអ្វីដែលហៅថាក្រមមេធាវីរដ្ឋាភិបាលគឺជាក្រមមេធាវីដែលទី1អាចចាត់ទុកថាខុសច្បាប់ខុសច្បាប់យ៉ាងម៉េចវាមិនដែលមានរដ្ឋាភិបាលណាដែលទៅបង្កើតក្រមមេធាវីមួយសម្រាប់ខ្លួនប្រើប្រាស់ទេហើយហៅថាជាក្រមមេធាវីរដ្ឋាភិបាលដែលក្រមមេធាវីរដ្ឋាភិបាលមិនមែនបង្កើតដោយក្រសួងយុតិធម៌ទេ
ហើយក្រសួងយុតិធម៌គឺជាអ្នកការពាររដ្ឋាភិបាលមួយផ្នែកហើយចុះមិនបានចាំបាច់មានក្រុមមេធាវីរដ្ឋាភិបាលការបង្កើតនេះក៏វាអត់ត្រឹមត្រូវតាមច្បាប់ដែរតែស្រុកខ្មែរវាស្រាច់តមាត់អញ្ចឹងក៏គេបង្កើតអាស្អីដែលហៅថាក្រុមមេធាវីរដ្ឋាភិបាលហើយក្រុមមេធាវីរដ្ឋាភិបាលនឹងដេកអេសពងអត់ធ្វើការទេចាំតែសង្គ្រប់បើគេចង់ចាប់អ្នកនយោបាយដាក់គុកក្រុមមេធាវីនឹងអាចជាផ្នែកមួយនៃដើមបណ្ដឹងបើគេចង់ធ្វើប្រជាពិធគេយកក្រុមមេធាវីនឹងឲ្យទៅការពារក្តីករណីតិចតួចណាហើយគេចង់ធ្វើប្រជាពិធដូចជាមានស្រីស្អាតម្នាក់ចាក់អុកញ៉ាម្នាក់លោកហ៊ុនសែនបានឲ្យមេធាវីរដ្ឋាភិបាលនឹងទៅគាំពារក្តីតែក្រោយមកក៏យើងដឹងថាអំពើពុករលួយបានកើតឡើងមិនដឹងគេសោកគ្នាយ៉ាងម៉េចមិនដឹងគេត្រូវគ្នាយ៉ាងម៉េចទេតែអុកញ៉ាហ្នឹងក៏រួចខ្លួនទៅរីឯស្រីស្នែហ្នឹងក៏រួចខ្លួនទៅយើងអត់ដឹងថាស្រីស្នែហ្នឹងចាក់គេដោយចេតនារបួសស្នាមទៅលើគេឬក៏អ្នកដែលត្រូវគេចាក់ជាអុកញ៉ាហ្នឹងមកប៉ះពាល់អ្វីទេអត់ដឹងតើល្មមដល់ថ្ងៃណាដែលអ្នកដឹកនាំប្រទេសកម្ពុជាអាណិតអាសូរតើថ្ងៃណាអ្នកដឹកនាំប្រទេសកម្ពុជាអាណិតអាសូរដល់ប្រជាជនមិនបើមិននឹកឃើញបំរើប្រជាជនទេតើថ្ងៃណានឹកឃើញអាណិតអាសូរប្រទេសដ៏កំសត់នេះម៉េចបានចូលចិត្តធ្វើអីដែលគេចង់សើចម៉េចបានចូលចិត្តធ្វើអីខុសទំនងដូចជាឃាតកម្មណាអ្វីដែលរដ្ឋអ្វីដែលប្រជាជនអ្វីដែលប្រជាពលរដ្ឋចង់ឃើញទី1គឺសមត្ថកិច្ចចាប់បានទី2គឺតុលាការនឹងយកជនជាប់ចោទទៅកាត់ទោសដោយសេចក្តីយុត្តិធម៌យុត្តិធម៌ទាំងជនរងគ្រោះយុត្តិធម៌ទាំងជនជាប់ចោទមិនមែនជាយុត្តិធម៌តែមួយជំហៀងទេគឺយុត្តិធម៌ទាំងជនរងគ្រោះនិងយុត្តិធម៌ទាំងជនជាប់ចោទ Justice for all ហើយវាគ្មានត្រូវប្រធានព្រឹទ្ធសភាអីទៅបញ្ជាអីហើយខ្ញុំឆ្ងល់ដល់ប្រធានព្រឹទ្ធសភាពីមុនអត់ដែលធ្វើទេហើយចុះប្រធានព្រឹទ្ធសភាឥឡូវមិនក៏មានអំណាចម្ល៉េះប្រធានព្រឹទ្ធសភាឥឡូវហ្នឹងគឺថាជាគណៈអធិបតីជាន់ខ្ពស់នៃប្រទេសត្រួតតាំងពីស្ដេចផែនដីរហូតដល់គ្រប់ប្រព័ន្ធអង្គការទាំងអស់នៃអង្គការរដ្ឋត្រួតទាំងអស់ត្រួតទាំងអស់ហើយប្រធានព្រឹទ្ធសភានឹងធ្វើនយោបាយការទូតអន្តរជាតិទៀតហើយធ្វើនយោបាយក្នុងទៀតធ្វើទាំងអស់តើចាំបាច់ដាក់ឈ្មោះប្រធានព្រឹទ្ធសភាទៅអីដាក់ឈ្មោះថាអគ្គប្រមុខរដ្ឋទៅមិនល្អជាងអគ្គប្រមុខរដ្ឋពីព្រោះត្រួតទាំងស្ដេចទៀត
តើពេលណាដែលអ្នកកាន់អំណាចនៅប្រទេសកម្ពុជាអាណត្តិប្រទេសមួយនេះផងណាពេលណាអាណត្តិគ្នាផងមែនបន្ទោសទេយូរយូរទៅបាយលុកបាយលអង្កលស្រីសោះចាក់អង្គាណោះលូតតោតទៅឲ្យមេធាវីរដ្ឋាភិបាលជួយប្តឹងស្រីសោះស្រាប់តែត្រូវគ្នាស្រីសោះក៏ស្ងាត់អង្គាក៏ស្ងាត់អ្នកត្រូវគេចាក់ក៏រួចខ្លួនអ្នកដែលចាក់គេក៏រួចខ្លួនវាសំពេកហើយដឹងហ៎វាសំណាស់តើលមមមានក្បួនមានខ្នាតហើយនៅវាសំម្លេះអលេងចន្ទណានឹងក្រុមហ៊ុនបោកប្រាស់គេស្រាប់តែចាញ់ឲ្យទៅមេធាវីរដ្ឋាភិបាលចុះក្រសួងយុត្តិធម៌ហ្នឹងមិនក៏មិនធ្វើអបបមាថាខ្ញុំរស់នៅក្នុងប្រទេសអាមេរិកហើយគេបោកប្រាស់លុយខ្ញុំខ្ញុំអត់ចាំបាច់ជួលមេធាវីទៅប្តឹងទេអំពើចោរកម្មនេះខ្ញុំប្តឹងប៉ូលីសខ្ញុំប្តឹងប៉ូលីសថាគេលួចគេបោកប្រាស់ខ្ញុំប៉ូលីសគេធ្វើរបាយការណ៍ទៅបើករណីហ្នឹងគេធ្វើរបាយការណ៍ជូនទៅក្រសួងតុលាការយល់ថាសមហេតុសមផលនិងស៊ើបអង្កេតក៏តុលាការគេស៊ើបអង្កេតសពខ្មែរមានចៅក្រមស៊ើបអង្កេតហើយវាចាំបាច់មានមេធាវីណាទៀតបែរទៅជាចៅក្រមនឹងវាដេកអេះពងទៅហើយស្រាប់តែនាយករដ្ឋមន្ត្រីនេះឲ្យចៅក្រមឲ្យមេធាវីរដ្ឋាភិបាលទៅជួយកាន់ក្តីរឿងដែលកើតឡើងនៅលេងចាណាគឺប្រជាជនដែលរងគ្រោះមានផុសតាងនៅនឹងដៃប្តឹងទៅសមត្ថកិច្ចសមត្ថកិច្ចជូនសំណុំរឿងនឹងទៅតុលាការតុលាការគិតថាតើត្រូវស៊ើបអង្កេតឬទេបើស៊ើបអង្កេតតុលាការគាត់មានស្អីដែលហៅថាអាចៅក្រមស៊ើបអង្កេតអីហ្នឹងឬក៏អាស្អីក៏ដោយវាស៊ើបអង្កេតដល់វាស៊ើបអង្កេតហើយល្មមថាដាក់បទចោតបានវាដាក់បទចោតបើវាស៊ើបអង្កេតហើយវាឃើញថាមិនមានទេការរកស៊ីហ្នឹងគេហៅថាការវិនិយោគដែលអត់មានធានាការបាត់បង់លុយកាក់គឺបាត់សក្តីយុត្តិធម៌វាមានថងថាកាលដែលខ្លួនយកលុយទៅដាក់នៅលេងចាណាហ្នឹងលេងចាណាហ្នឹងមានលាយលាក់អក្សរប្រាប់ថាទឹកប្រាក់របស់លោកអ្នកទឹកប្រាក់របស់លោកអ្នកដែលដាក់វិនិយោគជាមួយក្រុមហ៊ុនអាចមានហានិភ័យបាត់បង់ហើយគ្មានការធានារ៉ាប់រងទេមុននឹងលោកអ្នកដាក់តាមទុនវិនិយោគលោកអ្នកត្រូវពិចារណាឲ្យបានច្បាស់លាស់ហើយសាកសួរក្រុមហ៊ុនលែងចាណាឲ្យច្បាស់លាស់មុននឹងលោកអ្នកសម្រេចពីព្រោះវិនិយោគរបស់លោកអ្នកនេះវាមានកម្រិតហានិភ័យបើមុខរបរនឹងរកស៊ីបានលោកអ្នកនឹងបានផលលាភបើវាធ្លាក់ចុះលោកអ្នកនឹងខាតដើមមានសម្បត្តិលេលាក់អសអញ្ចឹងរដ្ឋជាអ្នកក្រសួងហិរញ្ញវត្ថុជាអ្នកតម្រូវឲ្យក្រុមហ៊ុនដូចលែងចាណាហ្នឹងមានលេលាក់អសដូចនេះហើយបើសិនណាជាប្រជាជនដាក់លុយទៅវាបាត់
ដោយសារក្រុមហ៊ុនលែងចាណាខ្សែធនការបាត់បង់របស់ប្រជាជនដែលដាក់លុយហ្នឹងគឺជាហានិភ័យដែលសម័យខ្លួនទទួលពីព្រោះវាជាវិនិយោគក៏ប៉ុន្តែបើលែងចាណាសន្យាអ្វីមួយជាមាត់ថាដាក់ទៅ10000ដឹងតែពីបាន5000មកវិញលែងចាណានិយាយមាត់ណាថាលោកវិនិយោគជាមួយខ្ញុំទៅដាក់10000មួយឆ្នាំបាន5000វិញលុយដើមលោកនៅដដែលហើយជនហ្នឹងគេព្រមគេដាក់10000ដាក់10000ទៅក៏វាខាតអស់លេងរត់ត្រូវប្រាប់អ្នកវិនិយោគរបៀបហ្នឹងថាទោះបីអ្នកណានិយាយប្រាប់ថាដាក់10000ទៅមួយឆ្នាំបាន5000វិញក៏ដោយវាទាល់តែមានលាយលាក់អសរដែលចុះហត្ថលេខាបើគ្មានលេខលក្ខអសទេពាក្យសន្យាមាត់នេះចាត់ទុកថាគ្មានទម្ងន់ផ្លូវច្បាប់ទេណាហើយរដ្ឋអាចធ្វើអញ្ចេះបានបើរដ្ឋដឹងថាក្រុមហ៊ុនលែងចាណារកស៊ីមិនចុះបញ្ចូលតាមមាត់ហើយរដ្ឋដឹងរដ្ឋលើសូឡាលហៀងអ្នកស្រុកនិយាយតើណែវើមានលុយហ្នឹងបាច់រស់ស៊ីទេដាក់ទៅក្រុមហ៊ុនលែងចាណាទៅមួយឆ្នាំដក5000ណាមួយឆ្នាំដក5000ហើយលុយដើមនៅដដែលយើងស៊ីផលលាភបាន5000លែងចាណាធានាតែអញ្ចឹងរាជការឮសូរឮសូរឬក៏មានប្រជាជនគេឆ្ងល់គេសួរទៅសមត្ថកិច្ចថាតើគួរទុកចិត្តទេដែលក្រុមហ៊ុនហ្នឹងនិយាយមាត់ទៅទេថាបើដាក់10000មួយឆ្នាំ45000រាជការឬសូរាជការក៏ប្រាប់ទៅវិញថាដំបូងសូមប្រាប់បងប្អូនអស់លោកថាអ្វីដែលជាសម្ដីមាត់ទៅទេมันមានទម្ងន់ផ្លូវច្បាប់ទេលោកអ្នកអាចបាត់លុយនឹងមួយមួយទៀតក្រសួងមានសមត្ថកិច្ចខាងការឆោបោកហិរញ្ញវត្ថុណាថាតើសម្ដីបែបហ្នឹងគួរឲ្យមាននៅក្នុងបរិយាកាសសង្គមទេគួរឲ្យមាននៅក្នុងអាជីវកម្មទេក៏ស៊ើបអង្កេតទៅថតសម្លេងបានលែងចាណាទៅនិយាយជាមួយគេអញ្ចឹងហៅលែងចាណាមកថាចាប់ពីថ្ងៃនេះតទៅក្រុមហ៊ុនលែងចាណាអត់ត្រូវប្រើ verbal promises អត់ត្រូវការប្រើសម្ដីសន្យានឹងទៀតទេពីព្រោះសម្ដីសន្យាហ្នឹងជាហេតុឆោបោកហើយឲ្យលែងចាណាប្រកាសជាលេខលក្ខអសថាលក្ខខណ្ឌនៃវិនិយោគយ៉ាងម៉េចបើក្រុមហ៊ុនលែងចាណាមិនអនុវត្តរដ្ឋាភិបាលនឹងបដិងក្រុមហ៊ុននឹងបាត់ទ្វារហើយឲ្យសងលុយគេវិញទាំងអស់បើគ្មានលុយសងគេចាប់ដាក់គុកនេះគឺជាភារកិច្ចរាជការឧទាហរណ៍ក្រុមហ៊ុនលែងណាវត្រាវាប្រកាសលក់ផ្ទះថោកជាងគេតែ20000ជាងទេណាហើយកក់តិចទៀតបើរត់ឮសូរថាក្រុមហ៊ុនលែងណាវត្រាมันអាចសង់ផ្ទះហើយឲ្យអ្នកទិញនៅពេលដែលអ្នកទិញបានបងបញ្ចប់បងរំលោះ
ចប់សពគ្រប់ហើយនៅតែមិនបានផ្ទះ6ខែ1ឆ្នាំ2ឆ្នាំមិនបានផ្ទះនេះរាជការត្រូវដឹងគេហៅថា breach of contract ប្រែជាភាសាខ្មែរគេហៅថាក្បត់កុងត្រាក្បត់កុងត្រាក្បត់កុងត្រាគឺមានទោសបើរាជការអត់មានច្បាប់កាត់ទេរាជការត្រូវស្នើច្បាប់ទៅសភាបង្កើតច្បាប់មួយគេហៅថាច្បាប់ល្មើសក្នុងកិច្ចសន្យាដែលហៅថាក្បត់កុងត្រាជនណាដែលក្បត់កុងត្រាណាសម័យជននោះត្រូវសងប៉ះប៉ូវដូចម្ដេចហើយបើការក្បត់កុងត្រានឹងល្មើសច្រើនកន្លែងជនតែមួយ